ខេត្តធំជាងគេនៅកម្ពុជាទទួលបានភ្ញៀវទេសចរតិចជាងគេនៅក្នុងឱកាសបុណ្យចូលឆ្នាំយោងតាមប្រភពស្ថិតិទេសចរមកពីរាជធានីនិងខេត្តនានាបាននិយាយថាខេត្តចំនួន5ដែលទទួលបានទេសចរតិចជាងគេបំផុតគឺមានខេត្តមណ្ឌលគិរីជាង 1.5 ម៉ឺននាក់ខេត្តកោះកុងចំនួនជាង 1.7 ម៉ឺននាក់ខេត្តស្ទឹងត្រែងជាង 20,000 នាក់ខេត្តរតនគិរីចំនួនជាង 30,000 នាក់និងខេត្តឧត្តរមានជ័យជាង 40,000 នាក់នៅក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែររយៈពេល3ថ្ងៃមណ្ឌលគិរីជាខេត្តមួយដែលស្ថិតនៅភូមិភាគឥសាននៃប្រទេសកម្ពុជាមានកន្លែងទេសចរមួយចំនួនដែលមានភាពល្បីរន្ទឺខ្លាំងក៏ប៉ុន្តែដោយសារតែស្ថានភាពផ្លូវឆ្ងាយនិងមិនសូវមានកន្លែងកំសាន្តនៅពេលយប់ហេតុដូច្នេះធ្វើឲ្យភ្ញៀវទេសចរហាក់មិនសម្រុកទៅលេងខេត្តមួយនេះគូបញ្ជាក់ថាខេត្តនេះមានផ្ទៃដីធំជាងគេមានផ្ទៃដីសរុបទាំងអស់ 14,288 គីឡូម៉ែត្រការ៉េដែលមានប្រជាជនសរុប 32,407 នាក់មាន 5,657 គ្រួសារតាមរបាយការណ៍ចម្រើនឆ្នាំ1998ហើយដង់ស៊ីតេប្រជាជនគិតជាមធ្យម2នាក់ក្នុង1គីឡូម៉ែត្រការ៉េអត្រាកំណើនប្រជាជន 0.32% ហើយ 80% នៃប្រជាជនខេត្តនេះជាជនជាតិភាគតិច10ជនជាតិ